្រងំដងភ្នំគូលានជ្រងបាត់បានសានក្នុងហារតីមិនគួរប្រព្រឹត្តលួចណារូបស្រីខ្មាស់អង្គសពសត្វបាំងសេះសត្វបាំងសាលោលើយថយចាញ់ឲ្យឆ្ងាយឆ្ងាយពីប្រឡាយកុំសុំស្នាយខ្ញុំអីបោផាក្រពុំច្រងភ្នំគូ